អស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊វ៉បារកាតុបងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់តើអ្វីជាណាស៊ីហាអ្វីជាការដាស់តឿនក្រើនរំលឹកគ្នានោះដូច្នេះសាសនាអ៊ីស្លាមគឺតម្រូវឲ្យមានការដាស់តឿនក្រើនរំលឹកគ្នាទៅវិញទៅមកដូចជាអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានមានបន្ទូលថាវ៉ាតគីរហ្វអិនណាហ្គរ៉ាតានហ្វុលមុអ្មីនីនមានន័យថាហើយសូមរំលឹកដាស់តឿនគ្នាពិតប្រាកដណាស់ការរំលឹកដាស់តឿនគ្នាវាជាការផ្ដល់ប្រយោជន៍ដល់បណ្ដាអ្នកដែលមានជំនឿទាំងឡាយហើយនប៊ីមូហាម៉ាត់សុលឡាឡាហូអាឡៃហ៊ីវ៉ាសាឡាមគាត់បានមានប្រសាសន៍ថាអឌីនុនណាស៊ីហាមានន័យថាសាសនាគឺជាការដាស់តឿនក្រើនរំលឹកគ្នាហើយត្រូវដឹងថាតើការដាស់តឿនក្រើនរំលឹកគ្នានឹងការធ្វើឲ្យអាម៉ាស់មុខឬក៏បំបាក់មុខនោះតើវាខុសគ្នាយ៉ាងដូចម្ដេចចូលស្ដាប់នៅប្រសាសន៍របស់ Al-Fadil bin Iyad rahimahullah ដែលគាត់បាននិយាយថា Al-mu'minu yasturu wa yamsah wal-fajiru yahtiku wa yu'ir មានន័យថាអ្នកដែលមានជំនឿគឺគេលាក់បាំងនៅកំហុសអ្នកដទៃហើយគេផ្ដល់ជាដំបងមានផ្ដល់ជាការក្រើនរំលឹកគ្នាចំណែកឯអ្នកដែលប្រឆាំងអ្នកដែលគ្មានជំនឿវិញនោះគឺគេតែងតែបំបាក់មុខធ្វើឲ្យបុគ្គលគឺអាម៉ាស់ចំពោះមុខអ្នកដទៃហើយអ៊ីម៉ាមអាឈាហ្វីរ៉ាហ៊ីម៉ាឡាគាត់បាននិយាយថាមិនវ៉ាដាអខាហ៊ូស៊ីរ៉ាន់ فقط نصحه وزانه នៅណែហើយដែលដល់ជាដមមានដល់ដល់ភាពជាពោះមួយភាពជាបងប្អូនរបស់គេជាលក្ខណៈលក្ខបាំងនោះអ្នកនោះហើយគឺជាអ្នកដែលដាស់តឿនគ្រឿនលំលឹកនិងខែលំអគេនោះوَمَنْ وَعَزَهُ عَلَانِيَةً فَقَدْ فَضَحَهُ وَخَانَهُ ហើយដល់ណាហើយដែលផ្ដល់ជាដំបូងមានដោយការលាតត្រដាងតែជាចំហអ្នកនោះហើយគឺជាអ្នកដែលបំបាក់មុខហើយជាអ្នកដែលក្បត់នោះនេះហើយគឺជាការដាស់តឿនដែលអ៊ីស្លាមយើងតម្រូវឲ្យមានការដាស់តឿនក្រើនរំលឹកគ្នាទៅវិញទៅមកពីព្រោះនប៊ីមូហាម៉ាត់សុលឡាឡាហូអាឡៃហ៊ីវ៉ាសាឡាមនៅពេលដែលក្នុងចំណោមសហាបាមាននរណាម្នាក់ធ្វើខុសហើយគាត់ចង់ដាស់តឿនគឺគាត់តែងតែមានប្រសាសន៍ថាឬក៏ពោលទៅកាន់សហាបាថាម៉ាបាលូអក្វាមានន័យថាគាត់និយាយជាលក្ខណៈទូទៅមិនសំដៅលើបុគ្គលណាម្នាក់ឡើយ